ហ្នឹងហើយនិយាយជួបគ្នាម្ដងទៀតថ្ងៃនេះខ្ញុំចេញមកប្រាប់គ្នាយើងអំពីការងារធ្វើសំណង់ចឹងការងារធ្វើសំណង់វាអត់នៅឆ្ងាយទេវាគ្រាន់នៅជិតពេទ្យយើងគ្រាន់ជិះម៉ូតូមកនេះតិចមកយើងក្រោយពេទ្យហ្មងនេះយើងមកតាមថងបត់តាមច្រកនេះក៏បានច្រកមិញក៏បានបត់តាមនេះមកយ៉ានេះយើងបត់មកតាមនេះយើងមកត្រង់ខ្លួននេះណាឡើយនេះឡើយការកធ្វើសំណង់គឺចុះមកគឺយើងគ្រាន់មកហល់អាប៉ែនេះម្នាក់យើងចុចសិចដុំ N មកលើគាត់ធ្វើជាប់ពេចជាប់សិនហើយយើងធ្វើជាប់មកនេះគេណាអញ្ចឹងដល់ពេលយើងធ្វើហើយយើងភ្លេចបើកចោលសិនហើយយើងធ្វើការរត់មកមុខដើម្បីយើងមករកអាកន្លែង constructor area អញ្ចឹងន័យថាយើងមកកន្លែងធ្វើសំណង់កន្លែងហ្នឹងហើយយើងចុចសិដុំ N មកវានឹងធ្វើការដំសំណដំជាងដំអីអញ្ចឹងវានឹងទទួលបានថ្មនេះគឺទីថ្មហើយគ្នាយើងគ្រាន់តែរត់មកកន្លែងសញ្ញាក្រហមនេះមកអូខេគ្នាយើងរត់មកគ្នាយើងនឹងឃើញយើងទទួលបានលុយ99ដុល្លារអញ្ចឹងអ្នកដែលគាត់ដឹងធ្វើក្នុងក្រុងអាចមកធ្វើការសំណង់ឬក៏ដំថ្មដំអីនឹងបានហើយហ្នឹងហើយវីដេអូហ្នឹងវាអាចនឹងខ្លីៗតែខ្ញុំនឹងចេញរៀបរាប់អំពីវីដេអូការងារក្នុងក្រុងបន្តបន្ទាប់ទៀតហើយសង្ឃឹមថាពួកយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតយើងអរគុណហើយនឹងជម្រាបលា។